មេដឹកនាំរបបយោធាភូមាត្រូវអាស៊ានសម្រេចលុបឈ្មោះចេញពីបញ្ជីកិច្ចប្រជុំកម្ពុជា-អាស៊ានហើយបងប្អូនជាទីគោរពរាប់អានលោកមីនុងឡាងដែលជាមេដឹកនាំរបបសឹកភូមាដែលធ្វើរដ្ឋប្រហារទម្លាក់រុកស្រីអងសានស៊ូជីនៅពេលថ្មីៗនេះបន្ទាប់ពីកិច្ចប្រជុំកម្ពុជា-អាស៊ាននឹងជិតឈានជើងចូលមកដល់នៅក្នុងនោះផងដែរលោកមីនុងឡាងដែលជាមេដឹកនាំរបបសឹកភូមា នឹងត្រូវលុបចេញពីបញ្ជីមិនអោយមានឈ្មោះចូលរួមប្រជុំនៅកម្ពុជាអាស៊ាននៅពេលខាងមុខទៀតដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ ចេញបញ្ជីឈ្មោះចូលរួមកិច្ចប្រជុំកម្ពុជា-អាស៊ានដែលនឹងធ្វើឡើងនៅចុងខែតុលាឆ្នាំ2021នេះការសម្រេចខាងលើក្រោយពីរដ្ឋមន្ត្រីការបរទេសដំបន់អាស៊ានបានប្រជុំគ្នាតាមរយៈប្រព័ន្ធអនឡាញកាលពីថ្ងៃទី15ខែតុលាឆ្នាំ2021នេះជាលើកដំបូងក្នុងប្រវត្តិសាស្ត្រចាប់តាំងពីការបង្កើតសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ Association ដែលធ្វើកិច្ចប្រជុំកម្ពុជាមិនមានការប្រជុំដឹកនាំប្រទេសជាសមាជិកមួយចូលរួមកិច្ចប្រជុំកម្ពុជា-អាស៊ាននឹងធ្វើឡើងនៅក្នុងថ្ងៃទី26ដល់ថ្ងៃទី28ខែតុលាឆ្នាំ2021 ប្រពន្ធពីព័ត៌មានបានឲ្យដឹងថាបុគ្គលដែលមិនមែនជាអ្នកនយោបាយនឹងត្រូវបានអញ្ជើញឲ្យចូលរួមនៅក្នុងកិច្ចប្រជុំតំណាងឲ្យប្រទេសមីយ៉ាន់ម៉ាកន្លងមករដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាបានបដិសេធមិនឲ្យឧបការីអាស៊ានដែលជារដ្ឋមន្ត្រីការបរទេសប្រុយណេឡុងអៃវ៉ាន់ យូសូចូលមកកាន់មីយ៉ាន់ម៉ាហើយជួបជាមួយនឹងអតីតមន្ត្រីដែលជាមេយោធាផ្ដួលរំលំនោះទេដែលការផ្ដួលរំលំលោកស្រីអងសានុសុជីនោះដែរជាមួយនឹងគ្នានេះផងដែររដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីលោកក៏បានបង្ហោះនៅលើបណ្ដាញទំនាក់ទំនង សង្គម Twitter ថាមីយ៉ាន់ម៉ាមិនសមមានតំណែងចូលរួមនៅក្នុងកិច្ចប្រជុំនយោបាយជាន់ខ្ពស់ ในประเทศในขนงนอมบอนนูไลรอบประเทศนี้มีอำนาจการระบอบประชาธิปไตยหลังเวงในขนงเป็นนิพองไหนประเทศฟิลิปปินส์สังหะบอไรอันโดนีซีมีหยันแม่ความตรอการสำหรับขังเลอได้มันอะนิยันอ้อยประมุกเมดักนอมโยธีมีหยันแม่โลกมินอองแรง ចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុជា-អាស៊ាននោះឡើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like